ឥឡូវបើថាជាប់ធ្លាក់គួរជួលមិនដឹងទេតែថាយកឈ្នះវ៉ានីមីតវិញរាប់ថាសំសឹកបានសម្រេច។ ធុតអพลัងនំដែលឈរចាំបាញ់បាទគឺក៏ពិបាកដែរបាទ8ពិន្ទុតែគេឈ្នះ2ចាញ់2តែចាញ់ក៏មិនដែរចាញ់កណាសន្លប់អញ្ចឹងក៏ភាគរយអឺនៃការលេងវគ្គទឹកដែលប្រកច្រើនហើយជាពិសេសបាញ់គេចាញ់រឿងសភ័នបាទគេចាញ់3 2បាទក្នុងចៅក្រមទាំង5នាក់ក៏មាន3នាក់ឲ្យឈ្នះ2នាក់ឲ្យចាញ់អញ្ចឹងក៏ឃើញថាគេតែមច្រើនដែរយងសភីចង់ទៅលេងវគ្គពាក់ដល់បែបព្រាត់ត្រូវយកតែមលើអឺកីឡាករធុតសុភុនទៀតក្នុងចៅក្រមទាំង5នាក់បើអាចឈ្នះ5-0បានអានឹងប្រហែលជាមានតែមច្រើនដែរតែបើឈ្នះត្រឹម4-1ឬក៏3-2អានឹងក៏ទៅរាប់គ្នាទៀតបាទបច្ចេហាក៏មិនទាន់ចាញ់ណាសឡប់អូអាសត្វពិបាកគិតទាំងអស់បាទឡងសភីដើរចូលទៅរហូតច្រងជាប់បើចាញ់ចាញ់ហ្វានីមីតនេះប្រកួតជាមួយរឿងសម្ព័ន្ធរឿងសម្ព័ន្ធវាយស្លាប់ណាទឹក5ណាអ្នកទាំងពីរត្រូវបានអាបិទប្រមានថាកុំអុកក្រមប្រដាប់ការពារពេកក្រុមចកេះពេកប្រយ័ត្នចាំប្រដាប់ការពារឥឡូវក៏ត្រាំមួយបាត់ទៅហើយប្រយ័ត្នប្រយែងប្រយ័ត្នប្រយែងណាកំពស់កំពគឺថាមានក្រូចហើយហ្វានីមីតជាមួយអាឡុងសុភីឡុងសុភីចូលទៅទាត់កាប់ចាំអ្នកមួយជើងឡុងសុភីធ្វើបានខ្លាំងអត់គាត់មួយជើងទៀតអាយ៉ាហ្វានីមីតចំខ្លួនឡុងសុភីធាក់ទៀតហ្វានីមីតចូលទៅចាប់ឡុងសុភីតើត្រូវឡុងសុភីកាច់ដួលតំណងជាអត់បានធ្វើអីប្រាប់តំណងដេកក្រៅមុងហ៎ពីអាទិត្យហ្នឹងតែក្បាលថាណាទំពីទំចាប់ដើមចាំប្រាប់ការពេលពីរដងហើយប្រយ័ត្នប្រយែងបាទអាបិទពមៀនថាខ្មៅធាក់ក្រោមចកេះបាទយ៉ាវិញគាត់ជើងក្រោមមួយបាទនិមិត្តថ្ងៃនេះយ៉ាងម៉េចចេះចង់សងសឹកឬយ៉ាងណាបាទមកពីរឿងសពនបាយបាក់កាលពីអាទិត្យមុនហ្នឹងណាកាលពីអាទិត្យមុនណាបាយស្លាប់ធំទៅបែបមិនទាន់ដឹងខ្លួនទេតាមើលឡងសវីធាក់មួយជើងគាត់ជើងក្រោមដួលខ្លួនឯងគាត់ឡើងដួលខ្លួនឯងណោះណាងឡគេបានថែមបាទនិមិត្តចូលទៅឡងសវីចាប់ប៉ុកជង្គង់បងចាប់រំដួលផ្ដួលតាមយ៉ាងម៉េចអាបិទបំបែងកំពុងតែមានទឹកងាត់ឡងសវីនៅក្នុងទឹកទី1គេហៅថាមានអបងតាអុកជង្គង់តែមិនដល់អុកជង្គង់មិនដល់ទៀតបាទនេះមានអុកក្រោមក៏មិនដល់ដូចគ្នាហើយកុំអុកប្រឆាត់ចឹងលោកអើយស្រាប់អាបិទផងចំទឹកទី1មួយជើងរបស់ឡុងសភេមួយជើងរបស់បាទនេះមានឡុងសភេសងមួយជើងវិញបាទនេះមានសងអស់ឡុងសភេចាប់ជាប់ធ្វើឲ្យកើតចូលទៅធ្វើឲ្យខ្ញុំអត់ទាន់កើតទេចាប់មួយជើងទៀតឡុងសភេបាទនេះខ្ញុំឡុងសភេចូលទៅកាយមួយចាប់អោបបាទនេះមានជាប់គេចាប់ធ្លាក់ជុំមិនចាប់ឲ្យតែបានសងសឹកឈ្នះគុំយូរឲ្យតាំងប្រេស៊ីដិនតាំង4ខែមុនសវីដាចូលឡុងសវីគាត់មកជើងមុនបាទនេះមានចូលទៅត្រូវអុកជង្គង់បានមួយឡុងសវីអុកមកជង្គង់សងវិញដែរបាទនេះមានអុកមកជង្គង់ទៀតឡុងសវីក៏អុកមកជង្គង់វិញទៀតប៉ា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 ស្រាលស្រាលស្រាលមកជង្គង់ទៅមកជង្គង់មកទៀតមួយទៅមួយមកទៀតមួយទៅមួយមកទៀតអាបិទអត់ខ្ចីចាប់បាច់ចាប់ទេគេធ្វើគ្នាកើតធ្វើគ្នាកើតទៀតអាបិទបបាយឲ្យធ្វើឡើងកើតបាទមួយនាទីកន្លងគាត់ទៅនៅក្នុងទឹកទីឡុងសវីដើរចូលមកទៀតអាកែងមួយឲ្យឆោះឡើយអត់ឆោះអត់ត្រូវទេអើកុំចាក់ខាងក្នុងតែកុំឲ្យចាក់ខាងក្នុងតែកុំឲ្យចាក់ខាងក្នុងកីឡាករទាំងពីរណាកុំឲ្យចាក់ខាងក្នុងហាមចាក់ខាងក្នុងបាទឡុងសវីទាត់មកជើងបាទនេះមានសងមកជើងមកវិញឡុងសវីសងមកជើងទៅទៀតបាទនេះមានចាក់ថយឡុងសវីបែកបាល់ពោះឡុងសវីទាត់ក្រោមបាទនេះមានចូលមកឡុងសវីចាប់ចូលចូលមកជង្គង់មកជង្គង់ទៅជង្គង់មកឡុងសវីអុកមកជង្គង់ទៀតឡុងសវីដាក់មកជង្គង់ទៀត បាទជង្គង់សងមេរបស់ប៉ានីមេត Stop. អាបេតបំបែឡងសភីដាចូលឡងសភីដាចូលត្រូវតែធ្វើឲ្យបង្កើតធាក់មកជើងបាទនេះមានចូលអាត្រូវបណ្ដៃរបស់ឡងសភីទៀតឡងសភីជាព្យាយាមយកបន្ទុកឲ្យធាក់មកជើងទៀតចូលទៅចាប់ជ្រងជាប់កំវាយក្រោមបាជង្គង់បាទចិត្តខ្លាំងអំក្រោមជង្គង់ទៀតហើយនៅសល់30វិបើទៅស្រាប់គេបានគូនេះចាប់ទឹកនេះទល់5បន្តិចឡងសភីទាត់ជើងក្រោមឡងសភីទាត់ទៀតបាទនេះទាត់សងវិញឡងសភីក៏ទាត់សងទៅវិញទៀតទាត់ទៅមួយទៀតទៅអត់ទេអីអត់ទាន់ទៅចាប់អុកជង្គង់អុកជង្គង់ទៅអុកជង្គង់មកហើយម្នាក់ទៀតឡងសភី7វិនាទីចុងក្រោយកែមួយរបស់ប៉ានីមេតឡងសភីកែសងវិញរុញមកអុកជង្គង់ចាប់ទឹកទឹកទី3ហើយកីឡាករឡងសភីជាមួយនឹងប៉ានីមេតគូសងសំអ្នកឈ្នះមានសិទ្ធិទៅអូនចូលវគ្គពាក់កណ្ដាលផ្លែព្រាត់អ្នកចាញ់មកក្ដុកគាត់ម្នាក់មួយជើងឡងសភីដល់ចូលមកទាត់មួយជើងទៀតបានវិញចាប់បានទាត់សងមួយជើងវិញលួចតកាយមួយតែត្រូវឡងសភីចាប់បានទេអាបេតខាត់ទាន់ឡងសភីកំពុងតែមានព្រាបបាទទាត់មួយជើងថែមទៀតបាននិមិត្តសងមួយជើងវិញមួយទៅមួយមកកែងផតរបស់ឡងសភីអុកមួយជង្គង់ថែមបាននិមិត្តចាប់ឡើងមួយជង្គង់វិញជង្គង់ទៅជង្គង់មកកប់អុកជង្គង់ខាងក្រោមមកសោះប្រយ័ត្នកាន់បន្ទូជង្គង់ទៅជង្គង់មកអាបេតបបែឡងសភីអ្នកដើរចូលបាននិមិត្តមានការកោតយឺតឡងសភីច្រើនគាត់ជើងក្រោមមួយបាននិមិត្តសងវិញតែខុសបាននិមិត្តទាត់ខុសទៀតឡងសភីទាត់ក្រោមមួយសងបានវិញនេះក៏របស់ឡងសភីឡងសភីដើរចូលទៅចាប់ឲ្យជង្គង់ធ្វើយ៉ាងម៉េចជាប់ហើយខ្ទាស់ជាប់ហើយបាននិមិត្តខ្ទាស់ជាប់ទៅមិនកើតអត់មានបបាយមួយនាទីកន្លងផុតទៅនៅក្នុងទឹកទី3ឡងសភីអ្នកដើរចូលទាត់ខុសទៅទេម្នាក់ឲ្យជើងបានមានទាត់មួយជើងទៀតតែជាប់ឃុំរបស់ឡងសភីឡងសភីចូលទៅចាប់បាយម្ដាយធ្វើអាកាសត្រៀកជាប់បាទក្លេជាប់ដែរធ្វើអីខ្ញុំមិនកាន់ទៅវិញទៅមកដូចជើង5ការពារបន្តិចហើយបានមានរៀងអួលសំទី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 ហក់ដល់គូឡងសភីដើរចូលទៀតបាទក្បាលจะជន់មេច្រើនគាត់មកជើងទៀតគាត់ម្នាក់មកជើងវិញឡងសភីដើរចូលមកចាប់គ្រាជាប់គ្រាជាប់អ្នកទៅអ្នកណៃទៅគង់ឡងសភីកំពុងនៅកំពុងជង្គង់របស់ប៉ានីមានយកស្នេហ៍នៅក្រោយទឹកទី3បាទនាឡិកាហើយឥឡូវនេះសល់តែអាបិទសល់គណៈកម្មការគាត់មិនទាន់វាយជួងប៉ុណ្ណឹងទេកាច់ជង្គង់របស់ប៉ានីមិតជង្គង់របស់ឡងសភីអុកយកស្មេប្រយ័ត្នអុកខាងក្រោមណាកីឡាករទាំងពីរនេះហាក់ដូចជាមិនស្ដាប់គណៈកម្មការមិនស្ដាប់ពេលសោះអានេះអុកខាងក្រោមណាចាប់ទឹកទីចូលដល់ទឹកទី4ហើយរវាងឡងសភីជាមួយនឹងបាននិមិតគូសងសឹកឡងសភីចលោបាននិមិតគាត់មកជើងមុនពីស្លាប់របស់បាននិមិតវ៉ាវកាប់ចានមកជើងកំគល់ខល្អពេកបាញ់បាញ់មួយទៅមួយមកក៏ប៉ុន្តែឡងសភីរៀងស្រាវបាននិមិតបានធ្ងន់ចាំមិនថាញ៉ាបងតា3ទឹកតែព្រួតមកផ្លាច់គឺដេកហើយបាននិមិតកំពុងរកអាកន្លែងគេថាស្នប់ដាក់មួយទៀតសភីចាប់ព្រួតអាទឹក9ហើយនេះរៀងចាប់ជាប់ស្គាល់រៀងប៉ោកស្គាល់អាស្គាល់ស្វែងមិននិយាយលេងបាននិមិតមកបានចាត់គាត់ឲ្យទាត់ទៀតគាត់ពីជាទាត់ទៅលើឡងសភីឡងសភីចាប់បាយជង្គង់តែត្រូវបាននិមិតខ្ទាស់ជង្គង់ជាប់អាបិទបំបែកបាយបានមួយជង្គង់ទៀតមួយនាទីកន្លងផុតទៅក្នុងទឹកទី4ឡងសភីអ្នកដើរចូលទៅដដែលតាមរបៀបធម្មជាតិទៀតចូលទៅចាប់អោបគ្នាទៀតជង្គង់របស់ឡងសភីតែមួយទៀតអាបិទតែឆប់ ភាពតវ៉ាវិញម្ដងថាវាយខ្ញុំពីអភិសេកទៅឈប់ឡងសវីទាត់មកជើងចង់តេតាចាប់រៀកយកបាយជង្គង់ពីក្រៅវាយជង្គង់ចាំងជនីមួយទៀតត្រូវបានមានគោះជាប់ធ្វើអីមិនកើតអាប៊ីនបំបាយចូលឡងសវីដាក់ចូលទាត់មកជើងខោចាក់មកជើងទៀតបានមានទាត់មកជើងមិនខោដែរលួតទៅច្រាក់កវាយឡងសវីមិនកើតឡងសវីចាប់អោបជាប់ជង្គង់ទៅជង្គង់មកបានមានកើតរិចអាប៊ីនបំបាយទៀត4នាទីចុងក្រោយនៅក្នុងទឹកទី4ហើយឡងសវីប៉ោងមុនទៅអាជើងក្តារមុខបាញ់នោះចូលទៅជើងបានមានចាប់អោបជាប់ឡងសវីខ្ទាស់ជង្គង់ជាប់បានមានខ្ទាស់ជង្គង់ជាប់ធ្វើអីគេមិនកើតរៀងខ្លួនអាប៊ីនបំបាយទៀតអាយយឡងសវីអើយទៅស្អប់យូរណាគាត់មកជើងមុនគាត់មកជើងខាងទៀតគេគាត់ខ្ញុំមកជើងមួយគាត់ខ្ពស់មួយគាត់ទៀតតែឡងសវីតែត្រង់ថាប៉ានេះមិនដួលហើយសប្តាហ៍20វិនាទីចុងក្រោយចាប់បាយជង្គង់ទៅជួងមកដែងមួយរបស់ឡុងសភេអេតាក់មកពីក្រោមកលាក់គាត់ទៅពីឌឺរៀងខ្លួនបងកាត់បន្ទុកចោលស្រុកហើយចូលឡុងសភេកំពុងដើរចូលបានមានគាត់ម្នាក់មួយជើងហើយក៏ចាប់ទឹកទី4ទឹកប្រាច់ប្រត់ហើយទឹកទី5អ្នកចាញ់នឹងតែពីក្តុកអ្នកឈ្នះក៏មិនទាន់ជាប់ត្រូវទៅបោកបន្ទុកក្រុមសាយថ្មីពីចាំបាយជង្គង់មួយក៏អាបានពីបន្ទាត់បានពីជើងតែខោតទៅវិញអត់ត្រូវគ្នាជង្គង់ម្នាក់មួយទៀតជង្គង់ម្នាក់មួយទៀតជង្គង់ម្នាក់មួយទៀតរុញទៅរុញមកអាប៊ីនបំបែពីតចាប់ជង្គង់របស់បានិមិតជង្គង់របស់ឡុងសភីបានិមិតអង្គមកជង្គង់ទៀតឡុងសភីអង្គមកជង្គង់វិញកែងថែមមួយទៀតបាទគេទេរហូតបាទយ៉ាមួយរបស់ឡុងសភីយ៉ាមួយរបស់ឡុងសភីចំក្រាមមកឆ្ងាញ់អោកែងមួយរបស់បានិមិតជង្គង់មួយរបស់ឡុងសភីខ្លះបានពីជង្គង់ទៀតតបកាច់គល់ភីងទៅតែម្ដងបើបានិមិតបរៀងទន់ទៅដែរណាចាប់គ្រោកទឹកទី5អើយបានិមិតទឹកទី5ទន់បាទទាត់មកជើងរបស់ឡុងកាភេបានិមិតទាត់សំទៅវិញបានិមិតទន់ហើយក៏ត្រចាប់ទឹកទី5ទេឡុងកាភេចាប់ទឹកទីខាងសហព័ន្ធគណៈកម្មការចាច់ទេសប្រយ័ត្នបាត់ធ្វើតែម៉ាត់ព្រោះត្រូវបោករហូតដល់សប្តាហ៍ក្រោយបាទតាបាត់អត់ដឹងអ្នកជាប់ទេបាទ បាទប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីឆ្លងកាត់ការប្រកួតពេញ5ទឹកជ័យជំនះជាឯកច្ឆន្ទ 5-0 បានទៅលើកីឡាករបង្គោលក្រហមឡុងសូភីឡុងសូភីជ័យជំនះ 5-0 របស់ឡុងសូភីគឺជាទុនមួយយ៉ាងធំរបស់គេក្នុងការអាចនឹងឈានទៅវគ្គពាក់ដែរ។